បាទសិលាគាត់ឡើងធ្វើលំហាត់បំបត្តិរ៉ាឌីកាល់ពិភាកបែងដោយប្រើកន្សោមបំពេញបាទអញ្ចឹងមកហើយកន្សោមបំពេញហ្នឹងយើងមាន a ដក b អញ្ចឹងយើងត្រូវបំពេញ a ការ៉េបូក ab បូក b ការ៉េដែល a យើងជាឫសគីបនៃ5ហើយនិង b យើងឫសគីបនៃ2តោះចាំហាអាក្រោមយើងបំពេញនឹងប្រមាណអាលើគឺយើងត្រូវគុណថែមបំពេញនឹងប៉ុណ្្នឹងដែរអញ្ចឹងបន្ទាប់ពីយើងបំពេញហើយគឺយើងចូលរូបមន្ត a គីបដក b គីបអញ្ចឹងវាស្មើនឹងឫសគីបនៃ5លើកជាគីបដកឫសគីបនៃ2លើកជាគីបតោះតមកអាលើគឺអត់មានចូលរូបមន្តអីទេគឺយើងគណនាធម្មតាណាបន្ទាប់ពីយើងគណនាហើយគឺអាលើគឺស្មើនឹងឫសគីបនៃ125បូកឫសគីបនៃ50បូកគឺយើងបានចម្លើយប៉ុណ្ណឹងហើយក្រោមសល់5ដក2តោះតមកយើងអាលើនោះយើងគណនាយើងបញ្ចេញកើតណាឫសគីបនៃ125គឺស្មើនឹង5តោះហើយហើយខាងក្រោម5ដក2គឺស្មើ3បាទ OK ចប់ប៉ុណ្ណឹងចម្លើយគឺស្មើប៉ុណ្ណឹង។